តើជំងឺឆ្កែឆ្កួតនេះមានហានិភ័យកម្រិតណាដែរនៅក្នុងប្រទេសកម្ពុជាយើងចា៎យើងអាចនិយាយបានថាហានិភ័យមានកម្រិតខ្ពស់ថាពីមួយចំនួនឆ្កែនៅប្រទេសកម្ពុជាយើងមានចំនួនច្រើនប្រហែលជា4លានក្បាលហើយឆ្កែទាំងអស់នោះគឺសឹងតែទាំងអស់អត់មានចាក់ថ្នាំការពារជំងឺឆ្កែឆ្កួតទេហើយការធ្វើតេស្តនៅវិទ្យាសាស្ត្របាស្កើកម្ពុជា ក្នុងចំណោមក្បាលឆ្កែដែលអ្នករងគ្រោះដោយសត្វឆ្កែខាំយកមកធ្វើតេស្តនៅវិទ្យាសាស្ត្របាស្កើកម្ពុជានោះទូ50%គឺវិជ្ជមានមានរោគជំងឺឆ្កែឆ្កួតដូច្នេះយើងអាចជួបជំងឺឆ្កែឆ្កួតនេះមកនៅក្នុងប្រទេសកម្ពុជាយើងបើមិនជាយើងមិនបានប្រយ័ត្ននឹងការពារខ្លួនក៏បានសត្វឆ្កែខាំតែជំងឺឆ្កែឆ្កួតនឹងជាជំងឺអ្វីហើយឲ្យតែឆ្កែខាំនោះជំងឺរងគ្រោះអាចនឹងមានគ្រោះថ្នាក់កើតជាជំងឺឆ្កែឆ្កួតហើ
ឆ្កែនឹងឈឺដែរមានមេរោគឆ្កែឆ្កួតនោះនៅលើខ្លួនវាដែរវាឈឺវាមកខំមនុស្សបានអាចចម្លងមេរោគនឹងមកមនុស្សបានបើឆ្កែនឹងអត់មានមេរោគឬឆ្កែឆ្កួតទេវាជាឆ្កែដែលមានប្រភេទល្អជាធម្មតាទេវាអាចចម្លងមេរោគមកមនុស្សបានទេមកចាតើជំងឺឆ្កែឆ្កួតវាមានគ្រោះថ្នាក់យ៉ាងណាដែរទៅចាបាទនៅពេលដែលឆ្កែមួយមានផ្ទុកមេរោគជំងឺឆ្កែឆ្កួតវាឈឺវាខំមនុស្សបាត់ នៅក្នុងមកក្នុងរបួសលើខ្លួនមនុស្សហ្នឹងវាសម្ដៅទៅរោគប្រព័ន្ធសរសៃប្រសាទរបស់យើងហើយកន្លែងដែលវាទៅដល់ហើយបង្ករោគធ្ងន់ធ្ងរហ្នឹងគឺវាទៅដល់ខួរក្បាលយើងទួលឲ្យរលាកខួរក្បាលរោគសញ្ញាផ្សេងៗដែលស្ដែងចេញមកជាជំងឺឆ្កែឆ្កួតនៅលើមនុស្សហ្នឹងគឺតកតងនឹងប្រព័ន្ធសរសៃប្រសាទរបស់យើងហើយនៅពេលដែលមនុស្សម្នាក់ឆ្លងមេរោគជំងឺឆ្កែឆ្កួត ហើយឈាមដល់ចេញសញ្ញាហើយគឺការវិវត្តរបស់ជំងឺគឺ100%វិវត្តទៅរកពេទ្យបាលស្លាប់គឺយើងអត់អាចព្យាបាលជំងឺនឹងបានទេបាទមិនអាចព្យាបាលបានទោះតែសោះតែម្ដងឬលោកគ្រូពេទ្យបាទគឺអត់មានថ្នាំព្យាបាលបានទេហើយក៏មិនមានលទ្ធភាពឲ្យព្យាបាលបានដែរនៅពេលដែលស្ដែងចេញជារោគសញ្ញាហើយប៉ុន្តែយើងអាចបង្ការ ជំងឺឆ្កែឆ្កួតនឹងបានក្រោយពីសត្វខាំបាទដោយអ្នករងរបួសត្រូវតែប្រញាប់ទៅរោគចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតឲ្យបានទាន់ពេលវេលាលាងរបួសឲ្យបានស្អាតល្អតាមត្រូវតាមក្បួនខ្នាតវេជ្ជសាស្ត្រក្នុងការធ្វើក្នុងការថែទាំរបួសដោយសត្វខាំលាងហ្នឹងគឺលាងក្នុងគោលដៅឲ្យទឹកមាត់ឆ្កែឬក៏មានរោគចេញពីរបួសហ្នឹងឯងអស់ ហើយអាចលាងជាមួយសាប៊ូឬសាប៊ូមានប្រសិទ្ធភាពហ្នឹងធ្វើឲ្យមេរោគវាបែកខូចងាប់សាប៊ូហើយបន្ទាប់មកមានទឹកថ្នាំសម្រាប់មេរោគដូចជាទល់ឬក៏វីតាមីនហ្នឹងត្រូវលាងទៅថែមទៅទៀតបើមានគឺល្អមែនទែនហ្នឹងជំហានដំបូងគឺលាងសម្អាតឲ្យល្អជំហានទី2គឺរកចាក់ថ្នាំបង្ការជំងឺចាលោកវិចិត្រនិតមានប្រសាសន៍ថាឲ្យទាន់ពេលវេលា តើតួនាទីពេលវេលានឹងក្នុងកម្រិតប្រមាណម៉ោងប្រមាណថ្ងៃដែលយើងត្រូវទៅទទួលការចាក់ថ្នាំបង្ការនោះចា៎មេរោគជំងឺឆ្កែឆ្កួតវាធ្វើដំណើរយូរទម្រាំទៅដល់តាមប្រព័ន្ធសរសៃប្រសាទយើងទម្រាំទៅដល់ខួរក្បាលអញ្ចឹងយើងមានពេលល្មមគ្រប់គ្រាន់សម្រាប់ចាក់ថ្នាំបង្ការទប់ស្កាត់មេរោគនឹងកុំឲ្យទៅដល់ខួរក្បាលបានមិនដល់ថ្នាក់នាយកទី1ទេគឺថាបើរងរបួសថ្ងៃនេះស្អែកឡើង ឬក៏ខាងស្អែកឡើងបើសិនជាមិនអាចថាស្អែកឡើងទៅរួចมันដល់ថ្នាក់ថាក្រោយឬក៏ពីម៉ោងក្រោយត្រូវទៅទៅទេលឿនប៉ុណ្ណាអាចលក្ខណៈពិសេសបានគឺទៅចាក់ថ្នាំបង្ការបាទចុះយើងត្រូវទៅចាក់នៅទីណាក៏ថ្ងៃនេះនៅប្រទេសកម្ពុជាយើងមានមជ្ឈមណ្ឌលផ្ដល់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនោះមានធំជាងគេគឺនៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាប៉ុន្តែមានមជ្ឈមណ្ឌល ផ្សេងៗទៀតនៅវិទ្យាស្ថានទៀតសុខភាពសាធារណៈរបស់ក្រសួងសុខាភិបាលក៏មានដែរនៅមន្ទីរពេទ្យប្រមាណក៏នៅសៀមរាបក៏មានដែរហើយនឹងមាននៅតាមគ្លីនិកឯកជនមួយចំនួនទៀតប៉ុន្តែនៅតាមមណ្ឌលសុខភាពដូចជាមិនទាន់មានទេតើការចាក់ថ្នាំបង្ការត្រូវការរយៈពេលប្រមាណដងប្រមាណថ្ងៃប្រមាណលើកដែរចុះបាទ
ដោយសារការចាក់ធម្មការជំនាញមិនមែនចាក់តែម្ដងគឺគ្រប់ទីគឺត្រូវការចាក់ដល់ទៅ4ដងនៅពីនៅក្រោយដែលមានរបួសដោយសត្វខាំលើខ្វាចចាក់នៅថ្ងៃទី1នៅ3ថ្ងៃក្រោយនៅ7ថ្ងៃក្រោយនិងនៅថ្ងៃ28ថ្ងៃក្រោយចាក់លើកទី1បាទអញ្ចឹងត្រូវការដល់ទៅ4ដងអ្នកដែលធ្លាប់ ពីមុនមកធ្លាប់ចាក់ឆ្នាំមកកាលនេះឆ្កែឈ្មោះពីមុនមកគឺចាក់តែពីរដងទេដូចគឺចាក់រំលឹកឡើងវិញបាទយើងចាក់នៅពេលដែលក្រោយដែលមានករណីឆ្កែខំរួចគ្មានលក្ខខណ្ឌចាំបាច់ណាមួយដែលថាត្រូវតែចាក់បង្ការមុនទេគោលការណ៍របស់ឆ្នាំមកកាលគឺចាក់មុនខំអញ្ចឹងហើយហើយនៅក្នុងចំណោមអ្នកដែលប្រឈមធ្វើការជារាល់ថ្ងៃច្រើនដូចជាបុគ្គលិកទីទីសោតឬក៏អ្នកធ្វើការ អង្គការតាមមូលដ្ឋានផ្សេងៗដែលឆ្កែអាចខំបានជួបនឹងសត្វឆ្កែញឹកញាប់កាក់រាជខំមានច្រើនអញ្ចឹងគាត់អាចចាក់ការពារខ្លួនគាត់មុនបានមិនចាំបាច់ថាទាល់តែខំមកចាក់ទេហើយតើខំបបិណ្ណាដែលយើងគួរតែទៅចាក់អញ្ចឹងឬក៏ខំមកខ្វាចទៅមិនតិចយើងត្រូវតែចាក់ដែររបួសមានកម្រិតរបួសធ្ងន់ខ្លាំងរបួសដាច់របួសស្បែកហ្នឹងចិនឈាមគឺយើងហៅថា អាចឆ្លងមេរោគចូលក្នុងខ្លួនយើងបានហើយខំឬក៏ខ្វាចគឺអាចរងគ្រោះបានដូចគ្នាព្រោះអីដល់ឆ្កែខំទឹកមាត់ឆ្កែគឺនៅនឹងចង្កូមនៅនឹងធ្មេញឆ្កែប៉ុន្តែបើវាខ្វាចទឹកមាត់ឆ្កែក៏អាចឆ្លងមកល្បួងនឹងបានហើយដោយសារឆ្កែវាជាយើងមកវាលឹកកញ្ញាំវាដែរលឹកកញ្ចក់វាដែរអញ្ចឹងមេរោគដែលនៅក្នុងទឹកមាត់ជាប់មកកញ្ចក់ហើយវាខ្វាចដាច់ស្បែកជាល្បួងឬយើង លើមនុស្សគឺអាចចម្លងមេរោគនឹងចូលមករបួសនឹងបានហើយនៅពេលដែលមានរបួសជាទូទៅរបួសដោយមុតដែកមុតបន្លាមិនស្អាតឬក៏របួសផ្សេងៗគ្រោះថ្នាក់ចរាចរណ៍ទី1គឺរបួសអស់ហ្នឹងគឺត្រូវការទទួលស្លាប់បង្ការជំងឺពេទ្យទាំងអស់ដល់ណៃមករបួសតាមគឺគេត្រូវគិតទៅលើទាំងពីររបួសមួយហើយមេរោគផ្សេងអាចចូលបានសត្វខំគឺមេរោគជំងឺឆ្កែឆ្កួតអាច ចូលមកក្នុងខ្លួនយើងបានអញ្ចឹងអ្នកដែលរងរបួសដោយសត្វខំគាត់ត្រូវទទួលថ្នាំបង្ការដល់ទី1គឺបង្ការជំងឺឆ្កែឆ្កួតទី2គឺបង្ការជំងឺទេតណោះទៀតដោយសារគាត់មានរបួសលោកវិជ្ជមិត្តមានលោកប្រាពាក្យថាសត្វខំបានន័យថាជំងឺឆ្កែឆ្កួតនោះមិនមែនការបន្សាទេការខំរបស់ឆ្កែទេអាចសត្វអ្វីផ្សេងៗទៀតក៏មានតកតូននឹងបង្កឲ្យមានជំងឺឆ្កែឆ្កួតដែរ ត្រឹមត្រូវមកគ្រប់ប្រភេទថនិកសត្វទាំងអស់អាចឈឺជំងឺឆ្កែឆ្កួតនិងចម្លងទៅសត្វផ្សេងទៀតឬក៏មកមនុស្សបានថនិកសត្វគឺសំដៅទៅលើសត្វដែលចិញ្ចឹមកូនដោយទឹកដោះគ្រាន់តែក្នុងករណីប្រទេសយើងសត្វបង្ករបួសស្នាមដោយខំដោយខ្វាចហ្នឹងទៅលើមនុស្សញឹកញាប់យ៉ាងនេះគឺសត្វឆ្កែដូច្នេះហើយយើងត្រូវចាប់អារម្មណ៍ទៅលើសត្វឆ្កែជាសត្វទៀតហើយបើកាន់តែល្អទៀតគឺត្រូវចាក់ថ្នាំ បង្ការលើសត្វឆ្កែតែម្ដងចំពោះឆ្កែដែលមានម្ចាស់ត្រឹមត្រូវបាទនេះជាចំណុចជាសកម្មភាពដែលគេត្រូវចាប់ផ្ដើមមុនគេអ្វីដែលជួយកាត់បន្ថយជំងឺឆ្កែឆ្កួតដោយអស់តម្លៃទៀតជាងគេគឺចាក់ថ្នាំបង្ការនៅលើសត្វឆ្កែឬក៏សត្វឆ្មាហ្នឹងដើម្បី បង្ការកុំឲ្យឆ្លងទៅមនុស្សបានចាស់ដូច្នេះនាងខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជមដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិធ្វើបទសម្ភាសន៍ស្ដីអំពីជំងឺឆ្កែឆ្កួត